រដ no ្ឋសភាជាជនជាតិទីក្រុំក្រោយមានការដាក់សំណើពិសេសសុំដំណើរការនយទេវិធីទម្លាក់លោកដូណាល់ត្រាំនៅចុងខែមីនីនេះពីប្រធានសភាអាមេរិកនៃគណៈប្រជាធិបតេយ្យនិងក្រោយពេលដែលការស្ទង់មតិជាច្រើនរបស់ប្រជាជនអាមេរិក59%ប្រឆាំងនឹងនយទេវិធីនេះប្រធានសភាអាមេរិកនៃគណៈប្រជាធិបតេយ្យបានចាញ់មុខដឺដងឲ្យលោកត្រាំថាលោកប្រធានាធិបតីដូណាល់ត្រាំបានចាត់បាច់ដឹកភ័យខ្លាចគេទម្លាក់ចេញពីដំណែងនេះទេប្រលោកគ្មានដំណោះស្រាយអ្វីបាន ដែលតម្រូវឲ្យគេធ្វើដូចនេះឡើយ ប្រធានសភអមរិកនៃកណបប្រជាធិបតេយ្យលោកស្រីណេនស៊ីផេឡូស៊ីបាននិយាយថាលោកប្រធានាធិបតីដូណាល់ត្រាំមិនចាំបាច់ដេកភ័យខ្លាចគេទម្លាក់ចែងពីតំណែងនោះទេព្រោះលោកមិនមានតម្លៃអ្វីដែលតម្រូវឲ្យគេធ្វើដូចនេះឡើយនេះបើតាមការចែងផ្សាយរបស់ប៉ារាមិនស្ពុតនិកនៃរសៀលថ្ងៃអង្គារទី12ខែមីនាឆ្នាំ2019លោកស្រីណេនស៊ីផេឡូស៊ីលើកឡើងបែបនេះនៅក្នុងបទសម្ភាសន៍ជាមួយកាសែត Washington Post នៅថ្ងៃច័ន្ទសប្តាហ៍នេះនឹងបន្តពីមានការស្ទង់មតិ ជាបន្តបន្ទាប់ជុំវិញលទ្ធភាពនៃការទម្លាក់លោកត្រាំពីតំណែងជាប្រធាននិធិបតីលោកស្រីប៉េឡូស៊ីបានគូបញ្ជាក់នីឱកាសនោះយ៉ាងដូចនេះថាខ្ញុំមិនគាំទ្រឲ្យមានការទម្លាក់លោកពីអំណាចនោះទេពីព្រោះការធ្វើបែបនេះមានតែបង្កប្រទេសជាតិបែកបាក់គ្នាតែបំណងឲ្យខ្ញុំគិតថាលោកត្រាំគ្មានតម្លៃអ្វីដែលតម្រូវឲ្យគេទម្លាក់លោកពីតំណែងនោះទេគូបញ្ជាក់ថាកាលពីថ្ងៃពុទ្ធកន្លងទៅសមាជិកសភបពប្រជាធិបតេយ្យលោកស្រីរ៉ាសីដាធ្លាប់បានប្រកាសថានឹង សំណើពិសេសសូមសំណើការនីតិវិធីទម្លាក់លោកដូណាល់ត្រាំនៅចុងខែមីនាប៉ុន្តែបើតាមការស្ទង់មតិជាច្រើនមកនេះប្រជាជនអាមេរិក59%ប្រឆាំងនឹងនីតិវិធីនេះ